គួររបស់អតិជនរបស់លោកគ្រូសិតបរានស៊ូសេងហួរទាំងអស់ថ្ងៃនេះខ្ញុំមកប្រាប់បងប្អូនអំពី promotion ឱកាសបុណ្យអំទុកនៃពិធីបុណ្យជាតិរបស់យើង promotion មានដូចជា spirulina តណាប់ផ្លែឈើនិងជាសុតបរានរបស់មេងហេងនិងតណាងឈើពិសេសនិងកាហ្វេឥឡូវខ្ញុំសូមប្រាប់មុនពី spirulina spirulinaរដងមកកំប៉ុង95តែបើបងប្អូនជឿនឹងពិធីបុណ្យអំទុកនេះចំនួន3000គ្រាប់តែម្ដងគឺគិតជូនបងប្អូនតែ75ដុល្លារហើយនឹងមកទៀតប្រភេទតណាប់ផ្លែឈើបងប្អូនស្គាល់ស្គាល់ហើយសម្រួលការបត់ជើងនិងជួយអ្នកខ្លាំងជាងគេអ្នកជំងឺឬរងបានបើបងប្អូនទិញ3ប្រអប់និង free ជូន1ប្រអប់ចា៎ហើយនឹងស្រាសុតបរានមេងហេងស្រាសុតបរានមេងហេងរដងដូចជាម្ដប150ឥឡូវមួយដបតែ30ដុល្លារចុះឱកាសជប់បិណ្ឌនេះទៅបងប្អូនឬក៏ស្មើនឹង12,000លុយខ្មែរយើងហ្នឹងបើបងប្អូនទិញ2 ហ្វ្រីជូន1ហើយនឹងមានជាតណាឈើពិសេសក៏ដូចគ្នាដែរតណាងកោឈើពិសេសនេះស្មើនឹង30ដុល្លារឬ120,000លុយខ្មែរយើងដូចគ្នាបើបងប្អូនទិញ2នឹង free ជូនមកកញ្ចប់ដូចគ្នាហើយនឹងមកនេះទៀតជាកាហ្វេសុខភាពបងប្អូនដែលពិបាកហូបកាហ្វេនៅលើតាមទីផ្សារបងប្អូនអាចមកមើលកាហ្វេជាប្រភេទកាហ្វេរបស់អាហារបំពន់ដែលធ្វើពីអាហារបំពន់ណាបងប្អូនទៅបើបងប្អូនទិញ4កញ្ចប់នឹង free ជូនបងប្អូនមកកញ្ចប់គឺ4កញ្ចប់មានន័យថាយើងបានហ្វ្រីមកកញ្ចប់ចឹងអស់5កញ្ចប់ណាបងប្អូនចាបើសិនជានេះអីអាចទំនាក់ទំនងតាមលេខសាខានេះបានបងប្អូនចាសូមអរគុណ